ំនួនជប៉ុនលើកសំណើសុំវិនិយោគលើសរសៃសូត្រខ្មែរនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃទី6ខែមករាឆ្នាំ2023នេះគឺបានសម្រេចឯកភាពចំពោះវិនិយោគិនជប៉ុនដែលបានដាក់សំណើសុំវិនិយោគលើសរសៃសូត្រខ្មែរនៅកម្ពុជាសំណើនេះត្រូវបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងារជាមួយនឹងឯកឧត្តមតាកាហាស៊ីហ្វូម៉ៃគីប្រធានសមាគមជប៉ុនកម្ពុជានិងវិនិយោគិនជប៉ុននៅកម្ពុជានៅព្រឹកថ្ងៃទី6ខែកុម្ភៈនេះឯកឧត្តមដិតីណាបានថ្លែងអំណរគុណដល់វិនិយោគិនជប៉ុនដែលបានសម្រេចចិត្តមកដាក់ទុននៅក្នុងប្រទេសកម្ពុជាឆ្លើយតបទៅនឹងសំណើរបស់វិនិយោគិនជប៉ុនឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងជួយសម្រួលដំណើរការរៀបចំវិញ្ញាបនបត្រជូនភាគីជប៉ុនដើម្បីបញ្ជាក់ពីប្រភពនៃដង្កូវនាងនិងសរសៃសូត្រឲ្យបានលឿនតាមដែលអាចធ្វើទៅបានជុំវិញរឿងនេះឯកឧត្តមតាកាហាស៊ីហ្វូម៉ៃគីបានលើកឡើងពីវិនិយោគិនជប៉ុនគឺបានធ្វើការសិក្សាអំពីសរសៃសូត្រខ្មែរហើយរកឃើញថាសរសៃសូត្រខ្មែរមានសារជាតិប្រូតេអ៊ីនប្រកបដោយគុណភាពដែលអាចយកទៅផលិតជាគ្រឿងសម្អាងរក្សាផ្ទៃមុខឲ្យក្មេងជាងវ័យសូមបញ្ជាក់ផងដែរថានៅក្នុងវិស័យវារីវប្បកម្មវិនិយោគិនជប៉ុនបានបោះទុនចិញ្ចឹមត្រីទីឡាប់យ៉ាស្របតាមស្តង់ដាររបស់ជប៉ុនដែលធ្វើឲ្យសាច់ត្រីមានគុណភាពខ្ពស់និងអាចបរិភោគឆៅបានសពថ្ងៃត្រីទីឡាប់យ៉ាដែលក្រុមហ៊ុននេះចិញ្ចឹមកំពុងតែចរាចរយ៉ាងមមាញឹកលើទីផ្សារកម្ពុជានិងកំពុងតែឈានទៅដល់ការពង្រីកការចិញ្ចឹមបន្ថែមដើម្បីនាំចេញទៅកាន់ទីផ្សារបរទេសផងដែរ។